គ្រប់ជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាមហាជនមួយចំនួននាំគ្នារិះគន់ពិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងខ្ញុំថាធ្វើនៅក្នុងខែចូលវស្សាហើយថ្ងៃសិលថែមទៀតផងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយថាកាលពីម្សិលមិញបាទគឺជាថ្ងៃបាទរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងខ្ញុំហើយចំថ្ងៃសិលតែម្ដងបាទប្រិយមិត្តចំថ្ងៃសិលហើយគឺជាថ្ងៃចូលវស្សាដែលធ្វើឲ្យមហាជនទីគុណយ៉ាងខ្លាំងពីព្រោះនៅក្នុងប្រពៃណីបាទខ្មែររបស់យើងគឺប្រកាន់ណាខែដែលលោកចូលវស្សាមិនឲ្យរៀបការនោះទេបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរថាតើមានបាទមហាជនណាខ្លះខមមិនពាកខ្លឹមខ្លឹមបាទដែលពាក់ព័ន្ធជាមួយនឹងការបាទរបស់អ្នកនាងខ្ញុំនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រិយមិត្តប្រកាសជាបានជ្រាបខ្លះខ្លះហើយនៅព័ត៌មានតកតងជាមួយនឹងការរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងសុកណ្ដាហៅខ្ញុំជាមួយនឹងនាយកាយដនៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2019នេះដែលវិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរមានចូលរួមពីសំណាក់តារាល្បីល្បីជាច្រើនដួងមានទាំងតារាកំប្លែងតារាសម្ដែងនិងតារាចម្រៀងថែមទៀតផងនៅក្នុងវិធីអាពាហ៍ពិពាហ៍របស់អ្នកនាងខ្ញុំមានទាំងការសរសើរនិងរិះគន់ខ្លាំងខ្លាំងចំពោះបាទមហាជនមួយចំនួនដែរនៅក្នុង Facebook គាត់ធ្វើការរិះគន់ចំពោះអ្នកនាងស្រីសុកណ្ដាដែលបានធ្វើការបញ្ចេញមតិជាច្រើនជុំវិញការរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងខ្ញុំនិងនាយកៃដោគឺរៀបអាពាហ៍ពិពាហ៍ចំថ្ងៃចូលវស្សានិងថ្ងៃសិលដែរអ្នកទាំងអស់គ្នាបាទនេះតាមប្រពៃណីខ្មែរមិនអោយរៀបអាពាហ៍ពិពាហ៍ទេបាទចង់ជ្រាបច្បាស់សូមមេត្តាយើងមកស្ដាប់បាទមតិរិះគន់របស់មហាជនបាទទាំងអស់គ្នាបាទនេះគឺជាភេកថ្មីមួយបាទដែលគាត់បានសរសេររៀបរាប់ថាបាទខ្មែររៀបការតាមប្រពៃណីត្រឹមត្រូវតែហេតុអីក៏មិនគោរពទំនៀមទម្លាប់ខ្មែរបាទមិនការលោកចូលវស្សានឹងថ្ងៃសិលទេបាទហើយមនុស្សបាទមិនចូលចិត្តគេស្អប់ហើយទោះបីជាបាទធ្វើអ្វីក៏មិនត្រូវចិត្តគេដែរសម័យនេះឲ្យតែមានលុយចង់ការពេលណាក៏បានដែរខែវស្សាបាទចាស់មិនអោយព្រោះខែភ្លៀងខ្លាចពិបាកខ្លាចខាតបាទនេះបាទតាមការបញ្ជាក់អំពី comment បាទរបស់មហាជនយើងជាច្រើនបាទហើយមានបាទការ comment ផ្សេងៗទៀតយើងខ្ញុំបាទនឹងធ្វើការបញ្ជាក់ជូនខ្លះខ្លះបាទដើម្បីចែកជូនប្រិយមិត្តលោកអ្នកស្ដាប់មនុស្សដែលគេបានមិនចូលចិត្តបាទនឹងហើយបាទបាច់ជ្រុលតែរួមរស់ជាមួយនឹងគ្នាហើយបាទមិនក៏មិនចាំឲ្យផុតរដូវវស្សាសិនទៅទំនៀមទម្លាប់ខ្មែរគេប្រកាន់ណាមិនឲ្យការនៅក្នុងរដូវវស្សានេះទេកូនកំឡោះបាទមានទៀតហើយបាទកូនកំឡោះនឹងអ្នកកំដរដំបូលបាទដូចគ្នាណាស់បាទសម្បុលដូចគ្នាណាស់ហើយសុទ្ធតែបាទចាស់ទៀតផង
បាទនៅក្នុងនោះមានមតិរិះគន់ផ្សេងៗទៀតបាទដែលយើងពិបាកនៅក្នុងការបាទរៀបរាប់ជូនប្រិយមិត្តបាទដូច្នេះបាទយើងខ្ញុំនឹងធ្វើការបង្ហោះចែកជូនប្រិយមិត្តបាទទស្សនាទាំងអស់គ្នាតែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា